អាកាសធាតុមានការប្រែប្រួលញឹកញាប់មន្ទីរជ្រូកតែងតែមានបញ្ហាសុខភាពក្រធំឈឺច្រើនចាផ្ដាសាយហៀសបោទាំងច្រមុះពុកម៉ែបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយទឹកថ្នាំធម្មជាតិរបស់អ្នកលក់បានចាទឹកថ្នាំនេះគឺមានវិធីសាស្ត្រនៅក្នុងការប្រើប្រាស់ជាអក្សរខ្មែរច្បាស់លាស់100%ចាហើយធានាថាធម្មជាតិហើយសម្រាប់បងបងដែលទិញអាច scan លុយតាម QR code របស់ខ្ញុំបានចាអត់បារម្ភភ័យខ្លាចថាអូចំអ្នកបោកប្រាស់អីកំភៃណាបងប្អូនហើយវីដេអូហ្នឹងគឺខ្ញុំថតនៅថ្ងៃទី29ខែ12ឆ្នាំ2025វេលាម៉ោង4ចាអញ្ចឹងរាល់ការទិញអីវ៉ាន់របស់ខ្ញុំរបស់បងប្អូនទាំងអស់គ្នាគឺខាងខ្ញុំដាក់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមក្រុមហ៊ុនដឹកជញ្ជូនវរៈប៊ុនថាំទឹកថ្នាំនេះមានប្រសិទ្ធភាពខ្ពស់ណាស់សម្រាប់អ្នកដែលមានសត្វចិញ្ចឹមច្រើនក៏អាចទិញជាកានបានដែរជាកានគឺតម្លៃពិសេសខ្លាំងបើសិនជាបងប្អូនចង់សាកល្បងដំបូងបងប្អូនអាចយកជាឈុត50000ក៏បាន80000ក៏បានតាមចំនួនមន្ទាបងប្អូនហើយក៏អរគុណដល់អតិថិជនដែលបានជួយទិញខាងប្អូននៅក្នុងថ្ងៃទី29នេះចាចំនួន3ទីតាំងដែលទីតាំងទីទាំងពីរនេះគឺយក80000ហើយទីតាំងមួយទៀតគឺទិញ50000ចាហេតុអីបានជាលក់បានរៀងតិចតិចឆ្នាំមឿននេះដោយសារតែបងបងគាត់ខ្លះអត់ទុកចិត្តអត់ហ៊ានវេលុយមកអញ្ចឹងប្អូនលក់អីវ៉ាន់តើទៅយកលុយហើយបានដាក់អីវ៉ាន់អញ្ចឹងរាល់អីវ៉ាន់នៅលើលមាក់ទាំងអស់នេះគឺសុទ្ធតែប្អូនបានលុយហើយទៅប្អូនដាក់អីវ៉ាន់ជូនអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ទិញអីវ៉ាន់ខាងប្អូនជួយសម្រួលក្នុងការវេលុយផងដោយសារអ្នកលក់ក៏មានគុណវិបត្តិនៃការប្រមូលលុយដែរអញ្ចឹងបងបងទាំងអស់គ្នាបើមិនទាន់ទុកចិត្តអាចតាមដាន page អ្នកលក់បានរាល់លេខវេលុយគឺមានតែមួយខ្សែទេ095 656 23ដើមអញ្ចឹងសកម្មភាពនៃការធ្វើការងាររាល់ថ្ងៃនេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចតាមដានទស្សនាបានលុយរបស់បងប្អូនទាំងអស់គ្នាមិនបាច់ភ័យខ្លាចបាត់បង់ទេដោយសារអ្នកលក់មានអីវ៉ាន់ជូនបងប្អូនទាំងអស់គ្នាមិនមែនលក់ខ្យល់ទេចាគឺលក់អីវ៉ាន់ពិតប្រាកដយកលុយឲ្យដាក់អីវ៉ាន់ជូនពិតប្រាកដចាកុំភ័យខ្លាចអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនៅក្នុងថ្ងៃនេះសុខសប្បាយសំណាងល្អ។